ដើម្បីពេកផ្អើលនាំគ្នាបន់ស្រន់សុំសេចក្តីសុខស្រាប់តែនីព្រេកបានបង្ហោះសាររូបតុក្កតានេះភ្ជាប់ជាមួយនឹងរូបនីចយនិយាយបែបនេះថាកាលពីពេលថ្មីៗនេះមានpage Facebook មួយដែលមានឈ្មោះថា The Premium Ordinary បានបង្ហោះតុក្កតាចម្លែកប៉ុន្មានសន្លឹកធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនមានការភ្ញាក់ផ្អើលនឹងរូបភាពបែបនេះដោយភ្ជាប់សារមួយថានេះគឺជារូបភាពមរិញកងវៀលតំណាងឲ្យធម្មជាតិសូមកុំអស់រំលងអីសាបួងសួងអ្វីដែលអ្នកចង់បានហើយអ្វីដែលអស្ចារ្យនឹងកើតឡើងចំពោះអ្នកនៅថ្ងៃស្អែកបន្ទាប់មកមាន page Facebook មួយទៀតដែលមានឈ្មោះថា Apple Fong បានបកស្រាយថាសូមមេត្តាជ្រាបតុក្កតាធ្វើអំពីដីឥដ្ឋ Clear Polymer នេះលក់ពីប្រទេសរុស្ស៊ីតាំងពីឆ្នាំ2014ហើយ download ពីទំព័រ Pinterestក្រោម logo យកពី Castro Zova Tayana ជាអ្នកលក់មិនមែនមរិញកងវៀលអីនោះទេលោកម្ចាស់គេឆ្លាក់លេងតាំងលើចង្ក្រានក្នុងផ្ទះបាយលេងនឹងហើយនាំគ្នាទៅឯណាស្អីក៏ជឿដែរអត់ចេះសួរស្រាវជ្រាវឆ្ងល់អីសោះហើយម្ចាស់ភេកនឹងប៉ុណ្ណាដឹងថាយើងឆោតឆាប់ជឿហេតុតែចង់ល្បីស្អីក៏បោកបានដែរសៀតោសៀឡើងបាច់មេដៃគេបោកយកឡែកហើយគេលក់លេសោះអនិច្ចាអ្នកប៉ុណ្្នឹងក៏អញ្ចឹងដែរគេប្រសាទដូនតាម៉ែឪមិនទៅប៉ុនមកប៉ុនតាម Facebook comment ទេវតាចុះមកតាម Facebook នឹងតើចောက်ចែមណាម្ចាស់ page ដាក់សុទ្ធតែ disclaimer ខ្លាចម្ចាស់រូបគេមកជេរដែលនឹងសំខាន់កាត់ watermark website គេចេញទៀតអត់អីទេចាំជួយ email ទៅប្រាប់ម្ចាស់រូបឲ្យគេឆ្លាក់លក់លេងនៅរុស្ស៊ីសោះគេសប្បាយងប់ហើយដឹងថាយើងយកតុក្កតាគេមកបន់ស្រន់ពេញនៅស្រុកខ្មែរអញ្ចឹងនេះបញ្ជាក់ថារូបតុក្កតានេះមានពេញវាជាការស្មូនលេងមិនភ្ជាប់ជាមួយនឹងជំនឿអីនោះទេនៅស្រុកគេគេហៅថា L or Witch ជាលក្ខណៈទូរឿងនិទានបែបលោកខាងលិចហើយជម្រាបនេះមិនបានទៅបញ្ឈប់បងប្អូនដែលជឿអីនោះដែរព្រោះពេលខ្លះប្រាប់ត្រង់អត់ស្ដាប់នោះទេទាល់តែបោកយកប្រយោជន៍ដែលបងប្អូនសៀនឹងខមមិនលេងនឹងវាជួយឲ្យពេកលក់លេបានអ្នកចូលមើលច្រើនវាជាតិចនិចទីផ្សារដែលមិនពិតហើយការធ្វើបែបនេះវាងាយនឹងប៉ះទង្គិចសង្គមដល់ថ្ងៃក្រោយនៅពេលដែលប្រជាពលរដ្ឋឆាប់ជឿឆាប់លងនឹងព័ត៌មានមិនពិតងាយឲ្យជន់ឆ្លៀតឱកាសបោកបញ្ឆោតហើយវាឆ្លប់បញ្ចាំងពីចំណេះដឹងនៃជនជាតិនីមួយនីមួយបញ្ហានេះកំពុងតែកើតមានគ្រប់ប្រទេសមិនមែនតែប្រទេសខ្មែរយើងនោះទេនឹងជាគ្រោះថ្នាក់នៃជំនឿមិនមានការពិចារណាតាមប្រព័ន្ធអ៊ីនធឺណិតជាខ្មែរដូចគ្នានឹងបានប្រាប់ស្ដាប់មិនស្ដាប់ជាជំរើសរបស់អ្នកទៅតាមបញ្ញាការគួរមានបងប្អូនខ្លះខឹងឡើងញ័រដោយសារតែនិយាយទៅប៉ះពាល់ដល់គាត់គាត់ច្រិញខ្ញុំមិនឆ្លាតនោះទេខ្ញុំល្ងងនឹងបានទៅឆែក Google ចុចចូល pin interest search ដាក់តែ which doll មកចេញមកតែម្ដងហើយចែកឲ្យមើលលេងទៅដល់គេនិយាយត្រង់ត្រង់អនចិត្តសុទ្ធតែរកស៊ីគេបន្លំខ្លះអញ្ចឹងហើយបន្តបោកគេទៀតទៅខ្ញុំសៀឲ្យពួកម៉ាក់ខ្ញុំអានលេងទេខឹងនោះខឹងដោយឡែកនីព្រេកវិញបានភ្ជាប់នៅរូបនីចយជាមួយនឹងតុក្កតានេះថាខ្ញុំគិតថាបងប្អូនមួយចំនួនគួរឈប់បន់ស្រន់លើរូបអ្នកមរិញកងវៀលនេះតទៅទៀតទៅព្រោះខ្ញុំគិតថាវាមិនស័ក្តិសិទ្ធអ្វីនោះទេព្រោះនេះជារូបបរទេសអ្នកតាបរទេសបើចង់បន់ស្រន់គួរបន់ស្រន់ពីអាប្អូនចយខ្ញុំវិញពីព្រោះចយជាខ្មែរដូចគ្នាងាយស្ដាប់យល់ពីបំណងរបស់បងប្អូនចំណែកមុខមាត់គឺស្រដៀងគ្នាមិនខុសគ្នាប៉ុន្មាននោះទេតាកតងជាមួយនឹងអត្តបទសាព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅអត្តបទសាព័ត៌មានក្រោយៗជាបន្ត